ព័ត៌មានរបស់ PTT នៅថ្ងៃនេះនឹងលើកជជែកតកតជាមួយហេតុផលអីដែលនាំឲ្យអ្នកនយោបាយនៅក្នុងប្រទេសយើងតែងតែមានទំនាស់ឬក៏មានបញ្ហាប្រឈមគ្នាអាជីវបន្តបន្តយើងសង្កេតឃើញថាតាំងពីឆ្នាំ1993មកការបោះឆ្នោតរហូតដល់អាណត្តិចុងក្រោយនេះគឺនៅតែមានការតបតេងគ្នាពិសេសពេលបោះឆ្នោតហើយនៅពីអាណត្តិចុងក្រោយនេះគឺស្ទើរតែពេញមួយអាណត្តិមែនណាពេលបោះឆ្នោតនេះគឺមានការតបតេងគ្នារហូតរវាងក្រុមអ្នកនយោបាយនឹងហើយចឹងថ្ងៃនេះយើងជជែកថាតើកត្តាអ្វីខ្លះដែលជំរុញឲ្យឬក៏នាំឲ្យអ្នកនយោបាយចុះនេះឲ្យតែមានលោកសរុងនឹងចូលរួមជាវាគ្មិននៅក្នុងកម្មវិធីនេះបាទជំរាបសួរលោកបាទបាទជំរាបសួរបាទលោកសរុងគឺជាអតីតអ្នកនយោបាយដែលបានសម្រាជិត10ឆ្នាំមែនទេបាទជិត10ឆ្នាំហើយថ្មីថ្មីនេះឃើញលោកបានបង្កើតគណៈបាទថ្មីមួយឡើងទៀតគឺគណៈបំណងពលរដ្ឋដែលបានចុះបញ្ជីជាផ្លូវការនៅដើមឆ្នាំនេះបានទទួលស្គាល់ពីក្រសួងមហាផ្ទៃជាផ្លូវការហើយมันបានចូលរួមនៅឆ្នាំ2018គេទេអញ្ចឹងថ្ងៃនេះហាក់ដូចជាលោកធ្លាប់ជាអតីតអ្នកនយោបាយដែលក្រៅគុកភាសាហើយក៏សម្រាប់ភាសាហើយលោកមកឈានចូលភាសាទៀតអញ្ចឹងថាជាលោកអាចថាពេលដល់ឃ្លានហ្នឹងចាំមានថានៅក្រៅឆាអង្គុយសម្លឹងមើលគេម្ដងអញ្ចឹងបែរជាអាចដឹងថាកត្តាអីដែលនាំឲ្យនយោបាយតោះនេះបែរជាលោកបានធ្លាប់ឮពលរដ្ឋខ្លះក៏ខលបាទចំណុចហ្នឹងថាហេតុអីដែលនាំឲ្យពួកគាត់ចេះតែប៉ះគ្នារហូតហើយពិបាកនិយាយគ្នាដែលចង់ថាភាសាជាភាសាមួយនេះយើងអ្នកបានត្រូវការមានបរទេសមកសម្របគំរូដោយសម័យអតីតកាលទៀតចឹងណាអញ្ចឹងជាចំណុចចាប់ដើមដំបូងថាលោកមានចាប់អារម្មណ៍តែលោកបានលើដែរពលរដ្ឋឆ្ងល់ឬពលរដ្ឋគាត់ប្រតាពេលខ្លះជាបញ្ហាគាត់អាចថាគាត់តបប្រមល់ដែរណាបាទមានជាក់ស្ដែងផងផងលើហ្នឹងហើយណាជាបទពិសោធន៍លោកឬក៏ជាការសិក្សាគេមកថាតើកត្តាអីដែលនាំឲ្យពួកគាត់ចេះបន្តគ្នាប្របាហោចំណុចសិក្សានេះបាទតើតើនឹងបញ្ហាទំនាស់អ្នកនយោបាយដែលកើតឡើងបើយើងនិយាយទៅថាប្រវត្តិសាស្ត្រខ្មែរតែម្ដងមិនត្រឹមតែក្រោយការរៀបចំកិច្ចព្រមព្រៀងទីក្រុងប៉ារីសមានការបោះឆ្នោតដោយអ៊ុនតាក់នៅក្នុងឆ្នាំ1993មករហូតដល់បច្ចុប្បន្ននេះទេជាទម្លាប់យើងឃើញប្រវត្តិសាស្ត្រនយោបាយខ្មែររបស់យើងតែតែមានចំនួនចឹងមែនតែតែមានចំនួនចឹងមែនបើយើងនិយាយពីតួអង្គនៅក្នុងដំណើរការបញ្ហានយោបាយវាមានអ្នកនយោបាយនិងប្រជាពលរដ្ឋអ្នកគ្រប់គ្រងអ្នកនយោបាយណាក្នុងសង្គមប្រជាធិបតេយ្យគឺបងប្អូនប្រជាពលរដ្ឋអ្នកគ្រប់គ្រងគោលនយោបាយនិងគណៈបកនយោបាយអញ្ចឹងវាតែងតែមានបញ្ហាអញ្ចឹងចឹងរាល់ទំនាស់ដែលកើតឡើងគឺវាត្រូវតែមានធៀបប៉ះពាល់គ្នាជាមួយតួអង្គនយោបាយនិងអ្នកគ្រប់គ្រងអ្នកនយោបាយនឹងឯងនឹងឯងដែលធៀបប៉ះពាល់នឹងគ្នាប៉ុន្តែការប៉ះពាល់ដែលខ្លាំងបំផុតគឺបញ្ហាតួអង្គអ្នកនយោបាយអ្នកដឹកនាំនយោបាយឧទាហរណ៍ជាមេដឹកនាំគណៈបកណាមេដឹកនាំនៅក្នុងគណៈបកនយោបាយទៅកាន់អំណាចណាបង្កមានធៀបការប៉ះពាល់គ្នាដូចជាយើងឃើញថានៅក្នុងប្រទេសខ្លះគឺគណៈបកកណ្ដាលអំណាចហាក់បីដូចជាមានឥទ្ធិពលច្រើនទៅលើគណៈបកដែលជំទាស់ឬក៏គណៈបកប្រឆាំងគណៈបកក្រៅរដ្ឋាភិបាលទោះជាគណៈបកនោះមានអ្នកតំណាងនៅក្នុងសភាក្រោយតែតែមានឥទ្ធិពលបែបហ្នឹងដល់អញ្ចឹងឥទ្ធិពលមួយដែលអាចកើតឡើងហ្នឹងឯងដែលការគាត់សម្គាល់របស់ខ្ញុំឃើញគឺភាពមានះភាពមានះរបស់អ្នកនយោបាយគ្រប់អ្នកនយោបាយតែងតែមានភាពមានះភាពមានះហ្នឹងមានន័យថាអ្វីដែលគាត់គឺគាត់តាំងថាមានតែគាត់ខ្លួនគាត់ត្រូវគ្មានអ្នកណាពូកែជាគាត់ណាគ្មានអ្នកណាអស្ចារ្យជាគាត់គាត់មានអញ្ចឹងមានភាពមានអ្នកប៉ុន្តែសកម្មភាពទាំងអស់ហ្នឹងវាផ្ដល់អតិពលទៅឲ្យអ្នកនយោបាយទៅបានវាអាស្រ័យទៅលើអ្នកគ្រប់គ្រងប្រជាពលរដ្ឋអ្នកគ្រប់គ្រងដែរណោះអញ្ចឹងក្នុងចំណុចដែលប្រជាពលរដ្ឋអ្នកគ្រប់គ្រងហ្នឹង
ជាទូទៅការសង្កេតឃើញប្រវត្តិសាស្ត្រនយោបាយរបស់ខ្ញុំនឹងប្រជាពលរដ្ឋខ្មែរជាប្រជាពលរដ្ឋដែលស្លូតត្រង់ភាគច្រើនភាគច្រើនជាអ្នកដែលល្អអញ្ចឹងក៏អ្នកល្អរបស់គាត់នឹងគាត់ខ្វះមូលដ្ឋានពិចារណាដើម្បីគ្រប់គ្រងអ្នកនយោបាយគាត់គ្រប់គ្រងមានន័យថាគាត់គ្រប់គ្រងដោយតែទឹកចិត្តដោយស្រឡាញ់ដោយស្អប់គាត់ស្ដាប់ឮអ្នកនយោបាយនឹងនិយាយល្អតម្រូវចិត្តគាត់បានទៅគាត់គ្រប់គ្រងមានន័យថាអ្នកនយោបាយឆ្លៀតឱកាសជាដល់ការទិញទឹកចិត្តប្រជាពលរដ្ឋអាចគេប្រើពាក្យមួយទៀតនៅក្នុងទម្រង់នយោបាយនឹងនយោបាយបែបប្រជាធិបតេយ្យប្រជាធិបតេយ្យធ្វើយ៉ាងម៉េចក៏ដោយឲ្យទាញទឹកចិត្តប្រជាពលរដ្ឋបានមានន័យថាបើឃើញប្រជាពលរដ្ឋមានសកម្មភាពបែបណាគេធ្វើសកម្មភាពរបស់គេនោះឲ្យស្របឧទាហរណ៍ថាជាមួយកសិករគេអាចចុះទៅជួបកសិករនៅវាលស្រែណាគេអាចទៅជួយក្រោតស្រូវកសិករគេធ្វើរូបភាពដើម្បីអញ្ចឹងដើម្បីតែកទីសមាជិកប្រជាពលរដ្ឋប្រជាពលរដ្ឋគាត់ខ្មែរគាត់ខ្វះមូលដ្ឋានគ្រប់គ្រងជំរឿរបស់អ្នកនយោបាយណាខ្លាយទៅធ្វើឲ្យជាអ្នកនយោបាយនឹងប្រើអាល្បិចកិច្ចកលនឹងទីស្រងគាត់ថាចូលតែធ្វើអញ្ចឹងជាមួយស្ថានភាពរបស់ប្រជាពលរដ្ឋបែបហ្នឹងណាវាត្រណំបីចំពោះពលរដ្ឋដែលគាត់ថាគាត់ស្លូតគាត់តាមណាលើលោឡើងថាភាពមានភាពមានឬក៏លើគេចេះចាញ់ហើយជំនឿទូឯងដែលគាត់ថាមានតែខ្លួនអញ្ចឹងណាវាមានភាពតំណាក់តំណងគ្នាមិនបើសិនគាត់គាត់ណាស្លូតគាត់គាត់ណាផលទឹកចិត្តប៉ុន្តែបំណងពួកគាត់នេះការជំនឿទូឯងទៅគ្នាការជំនឿទូឯងដោយសារអធិពលអ្នកគ្រប់គ្រងកាលណាគាត់ធ្វើអញ្ចឹងបានគាត់តាក់ទាញទឹកចិត្តប្រជាពលរដ្ឋដូចខ្ញុំនិយាយខាងដើមហ្នឹងអាចធ្វើសកម្មភាពបែបណាមួយឲ្យស្របជាមួយសកម្មភាពរបស់ប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋចូលចិត្តគាត់ឲ្យឃើញថាអូអ្នកនយោបាយនេះស្រឡាញ់គាត់ណាយកចិត្តទុកដាក់គាត់ខ្លាំងណាស់ណាអាស្រ័យលើគេថាឲ្យទឹកចិត្តរបស់គាត់បាក់ទៅមកស្រឡាញ់អ្នកនយោបាយហ្នឹងគាត់អត់គិតពីបំណងអ្នកនយោបាយថាតើធ្វើអញ្ចឹងពិតជាស្រឡាញ់ប្រជាពលរដ្ឋពិតប្រាកដដែរអត់ទេរឿងបញ្ហាខ្លះឧទាហរណ៍រឿងកសិកម្មវាមិនចាំបាច់អីនាយករដ្ឋមន្ត្រីចុះទៅធ្វើស្រែទេណាចុះទៅច្រូតស្រូវទេឃើញទេមានន័យថាយើងមានគោលនយោបាយជាតិខាងវិស័យកសិកម្មហ្នឹងគួរជំរុញវិស័យកសិកម្មរបៀបម៉េចឧទាហរណ៍ការបង្កើនទិន្នផលស្រូវណាត្រូវគួរធ្វើយ៉ាងម៉េចសិក្សាដីធ្លីដែលនៅទំនេរដើម្បីផលិតរបៀបម៉េចអញ្ចឹងយើងមានសេនាធិការរបស់រដ្ឋាភិបាលគឺក្រសួងកសិកម្មក្នុងក្រសួងមានមន្ត្រីជំនាញរបស់គេដើម្បីជំរុញដើម្បីបង្កើនទិន្នផលស្រូវអីហ្នឹងឧទាហរណ៍ធ្វើបានណាចាំបាច់គេយើងទៅអីដល់អ្នកនយោបាយគាត់ដើម្បីយកចិត្តគាត់ឲ្យឃើញថាប្រជាពលរដ្ឋមានសមត្ថភាពនោះគាត់ធ្វើឲ្យស្របដល់ស្របយ៉ាងប្រជាពលរដ្ឋលោតធ្លោលោតធ្លោទៅអោតដល់ទៅអោតកាលណាគាត់ចាប់ពីអត់តន់ចុងក្រោយមកការមានអ្នកនយោបាយផ្លាស់ប្ដូរបន្តិចគាត់ថាអ្នកនយោបាយនោះបោកអញ្ចឹងអធិបុលអ្នកនយោបាយឆ្លោះគ្នាក៏អញ្ចឹងនេះឥឡូវយើងមើលឃើញទំនាស់ដោយភាពមានអ្នកនៃអ្នកនយោបាយនៅពេលបច្ចុប្បន្ននៅថ្មីថ្មីនេះភាគីខាងគណៈបកកណ្ដាលអំណាចគាត់អង្គកងកម្លាំងរបស់គាត់មកក្រុមទៅហើយនឹងមានអ្នកគ្រប់គ្រងមកក្រុមទៅភាគីមួយទៀតនិន្នាការគណៈបកប្រឆាំងដែលត្រូវបានរំលាយនោះនីតិទេសទៅក្រៅប្រទេសនោះគាត់អង្គមានប្រជាពលរដ្ឋដែលគ្រប់គ្រងតែឃើញហ៎ដល់ពេលអញ្ចឹងភាពមានអ្នករបស់គាត់ថាអញនៅមានប្រជាពលរដ្ឋនៅគ្រប់គ្រងអញនៅមានកម្លាំងការពារអញនេះទស្សនៈទាំងអស់ហ្នឹងសិតជាទស្សនៈដែលនាំឲ្យអ្នកនយោបាយបន្តនៅចំនួនកាន់នៅភាពមានអ្នករៀងរៀងខ្លួនបើភាគីណាមួយត្រូវខ្សោយទៀតវាបាត់ហើយប៉ុន្តែទំនាស់បែបហ្នឹងក្នុងនាមជាអ្នកនយោបាយគ្រប់ទាំងភាគីយើងមើលឃើញថាយើងបាត់នៅវប្បធម៌មួយនៅវប្បធម៌នៃការជជែកគ្នាដោយអាភិមានអ្នកហ្នឹងយើងជជែកគ្នាលេងបានមកព្រោះយើងដូចថាលោកពៅមេតាថាគាត់ជាតួឯងមានតែគាត់ហើយអាចបានតែមួយណាមានតែគាត់ហើយបាទមានតែគាត់ហើយអត់អាចនៅក្នុងប៉ានឹងគឺមានតែគាត់ហើយគាត់ចង់កាច់ចង្កូតគាត់ចង់នាំទៅណាស្រែតែគាត់ស្រែតែគាត់អើបើយើងប្រើពាក្យឥឡូវខ្ញុំពាក្យហ្នឹងវាខ្ញុំមាននឹកឃើញយូរហើយវាចង់ប្រើហើយ
ប៉ុន្តែដល់មានបណ្ដាប្រទេសជឿនលឿនដំណាងនៃប្រទេសជឿនលឿនប្រើពាក្យហ្នឹងទៅវាត្រូវមែនទេតាមទំនើងចិត្តអ្នកនយោបាយស្រុកខ្មែរហ្នឹងមិនថាអ្នកកាន់អំណាចទេគណៈបកក្រៅរដ្ឋាភិបាលគណៈបកមិនកាន់អំណាចគណៈបកទាំងកើតក្រៅជាទូទៅប្រធាននឹងច្រើនតែធ្វើឲ្យតាមទំនើងចិត្តរបស់ខ្លួនហ្មងគាត់ថាមានតែគាត់ឯងដឹងថាបកហ្នឹងគឺរបស់ដូចជាកម្មសិទ្ធិរបស់គាត់ទាំងហ្មងគាត់មិនយល់អត្តន័យមានគាត់មិនយល់ទេគាត់យល់ពីអត្តន័យនៃខ្លឹមសារនៃគណៈបកនយោបាយជាបណ្ដុំគំនិតនៃការចូលរួមរបស់ប្រជាពលរដ្ឋនិងក្រុមការងារទាំងអស់ប៉ុន្តែដល់ពេលធ្វើជាក់ស្ដែងគឺតែគាត់គឺតែគាត់គឺគាត់បង្ហាញខ្លួនឯងបែរគាត់ហ្នឹងអញ្ចឹងអាបញ្ហាទាំងអស់ហ្នឹងមានតែទម្រង់ប្រទេសឯងទម្រង់តូចតូចនៅតាមស្ថាប័នអង្គការនៅតាមគណៈបកនៅតាមក្រុមហ៊ុនប៉ុន្តែតែមានចឹងដែរប៉ុន្តែយើងចង់បដិសេធពីបញ្ហានយោបាយនេះដែលជាបញ្ហាសំខាន់បាទ